Học nhà lấy nè vật trà bằng chân mặt tế rương thuở bón một camera nè bà dùng tạm cả bằng khó robot nè học nhà lấy nè vật trà nè muốn nè bằng tách bằng rí bọc thà còn tay vì phía bà khó chú con xôm ở phây tố bốc mại bằng ôn tiền ọc nìa xôm chuối áo mặt tế dục bọc cả nghề chuối sẵn cốm thuở mân thuở chia sách robot dương tiền ọc nìa mình miền cả bằng khách bằng khóm đồ lời cả nghề sẵn cốm mình ai cầm nót đau trọc thôn tách ឬច្រើននោះទេគឺអាស្រ័យទៅលើទំហំបេះដូងលទ្ធភាពនៃការចែករំលែកប៉ុន្តែរាល់អ្នកដែលធ្វើការងារជួយសង្គមមានមតិនៃការរិះគន់និងការគាំទ្រមានតែអ្នកមិនធ្វើប៉ុណ្ណោះទើបមិនសូវទទួលបានការរិះគន់អ្នកដែលដាក់ចិត្តថាជួយសង្គមគាត់ត្រូវត្រៀមចិត្តរងនៃការរិះគន់ដែលជាមិនផុត ព្រោះអ្នកដែលធ្វើការងារសង្គមមនុស្សធម៌តែងមានកំហុសខ្លះនិងមិនអាចតម្រូវចិត្តមនុស្សទាំងអស់បាននោះទេកន្លងមកតាមរូបភាពនេះដែលគេល្បីល្បាញនៅក្នុងបណ្ដាញសង្គម Facebook ថាធ្វើបន់នឹងការមេរាគឺចង់បានការសរសើរនឹងការលើកទឹកចិត្តពីមជ្ឈដ្ឋានជុំវិញជាកម្លាំងចិត្តរបស់ខ្លួនខ្ញុំគិតទៅក៏ដូចជាមិនខុសតែបើយើងបែងចែកវិញមួយការធ្វើល្អដោយបរិសុទ្ធពីរការសម្ដែងធ្វើល្អបីការសម្ដែងធ្វើអាក្រក់បួនមិនដែលសម្ដែងធ្វើល្អតែធ្វើអំពើអាក្រក់បើវិភាកទៅការសម្ដែងធ្វើល្អនៅតែល្អជាងអ្នកដែលមិនធ្វើល្អ អំពើអាក្រក់និងអំពើល្អយើងគួរតែបែងចែកឲ្យដាច់ពេលធ្វើល្អគួរតែលើកទឹកចិត្តទោសកម្មភាពណាក៏ដោយពេលធ្វើអាក្រក់គួរតែរិះគន់ទទួលទោសតាមច្បាប់តែបើប្រឹងធ្វើល្អហើយនាំគ្នារុញច្រាននិងលាបពណ៌ទៅជាអាក្រក់នោះអ្នកលាបពណ៌នេះហើយគឺជាអ្នកកសាងអំពើអាក្រក់ពិតប្រាកដហើយមនុស្សមិនល្អនោះមិនបាច់ទៅរកឯណានោះទេគឺនៅក្បែរក្បែរយើងនេះឯង ហើយភាគច្រើនអ្នកទាំងនោះចូលចិត្តនិយាយអំពើល្អរបស់គេបំលែងលាបពណ៌ទៅជាអំពើអាក្រក់សពថ្ងៃនេះសម្បូរអ្នកវិភាអំពើល្អរបស់គេយកទៅលាបពណ៌តាមគិតឃើញទាំងដែលខ្លួនឯងមិនសូវបានធ្វើអំពើល្អច្រើនហើយមិនដឹងពីរឿងគេផងនោះអ្នកខ្លះតែនិយាយថានៅពេលធ្វើបុណ្យឬការងារសង្គមមិនថតផុសទេ ចូលចិត្តធ្វើស្ងាត់ស្ងាត់ហើយក៏ធ្វើច្រើនដែរមែនហើយមិនខុសទេនេះជាអំពើល្អឲ្យតែបានធ្វើមែនតែបងប្អូនសាកិតមើលបើមនុស្ស15លាននាក់មានរូបភាពធ្វើល្អទាំងអស់គ្នាតើផ្នត់គំនិតរបស់ប្រទេសយើងនឹងទៅជាយ៉ាងណាអ្នកដែលធ្វើអំពើល្អទោះសម្ដែងឬមិនសម្ដែងយូរយូរទៅនឹងជំរុញឲ្យអ្នកធ្វើអំពើល្អ កាន់តែច្រើននិងរុះរើចិត្តខ្លួនឯងនៅពេលដែលធ្វើអំពើអាក្រក់ចុះបើ15លាននាក់បង្ហាញតែសកម្មភាពនិងអំពើអាក្រក់តើនឹងទៅជាយ៉ាងណាខ្ញុំចង់សួរបងប្អូនមួយសំណួរតើអ្នកដែលនៅក្បែរយើងឃើញអំពើល្អរបស់គេហើយលាបពណ៌ទៅជាអំពើអាក្រក់មក5យើងតើគេជាមនុស្សបែបណាប្រមិត្តជាទីមេត្រីព្រមមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមមានផ្សេងៗថ្មីៗជារៀងរាល់ថ្